ចាចាឯងនៅណាដល់ហ្នឹងហ៎ Hello ជេជេជេនៅណាហ្នឹងនៅកំពង់ភ្នំបូកអូជេមកលេងមកម៉ាអ្នក3អ្នកណាគេខ្លះប្តីហើយនឹងបងប្រុសមួយទៀតអឺហើយជេកំពុងធ្វើអីហ្នឹងសាប់ពីហើយជេគឺគេហើយជេមកកន្លងខ្ពស់មកបងចុះវិញហ៎អូនអូនហក់មើលអូនទៅធ្វើដូចទូចិនមើលហក់ណាធ្វើទូចិនមើលអត់ទេអូមកមកអីគេ